ផលិតផលពីសារ៉ាត់អាមេរិកម៉ាក់ពីរបោនអាយកាទីឈីបាលេខ1សញ្ញាឆ្អឹងក្រពះពោះវៀនរ៉ាំរ៉ៃឈឺចង្កេះឈឺក្នុងអាងត្រគាកប្រហែលបាត់ដៃបាត់ជើងបញ្ជាទិញឥឡូវនេះមានបញ្ចុះតម្លៃពិសេសរហូតដល់40%សូមជំរាបទំនងកែសប្រាំមួយនិង0965 6 67 នឹងសូនកែសប្រាំពីរ កែសប្រាំមួយ កែសប្រាំមួយ 6 រយ 63នឹង0965 6 67